កោះតាំងធ្លាប់ជាសមរភូមិប្រយុទ្ធរវាងកងទ័ពខ្មែរក្រហមនិងកងទ័ពអាមេរិកដែលកងទ័ពខ្មែរក្រហមមួយចំនួនបានស្លាប់និងកងទ័ពអាមេរិកចំនួន18នាក់បានស្លាប់ក្រោយការចូលកាន់អំណាចពេញដៃចាប់ពីថ្ងៃទី17ខែមេសាឆ្នាំ1975កម្លាំងខ្មែរក្រហមបានចាប់ផ្ដើមពង្រីកអំណាចរបស់ខ្លួននិងបញ្ជូនកងទ័ពទៅការពារព្រំដែននៅតំបន់កោះនៅសមុទ្រផងដែរការវាយប្រហារគ្នានេះកើតឡើងដោយសារតែការចាប់កប៉ាល់ធំមួយរបស់ក្រុមហ៊ុនឯកជនអាមេរិកឈ្មោះថា Magage ដែលមានចំណោះទៅដល់ជាង 10,000 តោននៅថ្ងៃទី12ខែឧសភាឆ្នាំ1975ដល់ថ្ងៃទី15ខែឧសភាឆ្នាំ1975មានឧបទ្ទវហេតុប៉ះទង្គិចគ្នាដោយអាវុធរវាងទាហានខ្មែរក្រហមនិងទាហានសហរដ្ឋអាមេរិកនៅលើកោះតាងរបស់ប្រទេសកម្ពុជាព្រឹត្តិការណ៍នោះជាចំនួនប្រដាប់អាវុធទ្រង់ទ្រាយធំលើកទី1បន្ទាប់ពីខ្មែរក្រហមបានឡើងកាន់កាប់ទីក្រុងភ្នំពេញនៅថ្ងៃទី17ខែមេសាឆ្នាំ1975ហើយនោះក៏ជាការធ្វើសង្គ្រាមលើកចុងក្រោយរបស់ទាហានសហរដ្ឋអាមេរិកនៅឥណ្ឌូចិនបន្ទាប់ពីសហរដ្ឋអាមេរិកបានដកខ្លួនចេញពីសង្គ្រាមវៀតណាមនៅក្នុងឆ្នាំ1973មានមតិលើកឡើងខុសៗគ្នាជាច្រើនទាក់ទងទៅនឹងឧបទ្ទវហេតុនោះជុំវិញចំនួនកោះនោះសហរដ្ឋអាមេរិកក៏បានបង្កើតគណៈកម្មការស្រាវជ្រាវប្រវត្តិនៃចំនួននិងការខូចខាតបណ្ដាលមកពីការប្រយុទ្ធគ្នានោះផងដែរឆ្លៀតនៅក្នុងឱកាសនេះយើងខ្ញុំសូមរៀបរាប់អំពីទិដ្ឋភាពទូទៅនៃកោះតាំងបន្តិចសិនកោះតាំងជាកោះមួយក្នុងចំណោមកោះនិងកូនកោះទាំង64ស្ថិតនៅក្នុងដែនទឹកសមុទ្រនៃប្រទេសកម្ពុជាកោះតាំងស្ថិតនៅប៉ែកនិរតីនិងមានចម្ងាយប្រមាណ52គីឡូម៉ែត្រពីក្រុងព្រះសីហនុនិងជាកោះមួយស្ថិតនៅចន្លោះកណ្ដាលរវាងកោះពូលូវ៉ៃនិងខេត្តព្រះសីហនុកោះតាំងមានទំហំប្រមាណជា 5.9 គីឡូម៉ែត្រការ៉េដោយមានបណ្ដោយប្រវែង 6.4 គីឡូម៉ែត្រនឹងទទឹងចន្លោះពី 0.1 ដល់ 3.2 គីឡូម៉ែត្រកោះតាំងជាកោះដ៏ស្រស់ស្អាតមួយដែលគ្របដណ្ដប់ទៅដោយកូនភ្នំនិងព្រៃឈើប្រមាណ 90% និងមានឆ្នេរខ្សាច់ស្អាតនិងទឹកសមុទ្រថ្លាកោះនេះមានថ្មប្រភេទទឹកផ្កាថ្មនិងជីវៈចម្រុះជាច្រើនរស់នៅក្រោមទឹកសមុទ្រប៉ុន្តែមិនធ្លាប់មានប្រជាជនស៊ីវិលរស់នៅលើកោះតាំងពីមុនមករហូតមកទល់នឹងពេលបច្ចុប្បន្ននេះកោះតាំងជាមូលដ្ឋានមួយក្នុងចំណោមមូលដ្ឋានកងទ័ពជើងទឹកនៃប្រទេសកម្ពុជាដែលបានបោះទីតាំងការពារដែនកោះនិងដែនទឹកសមុទ្រកម្ពុជាចាប់តាំងពីសម័យសង្គមរាស្ត្រនិយមសម័យសាធារណរដ្ឋខ្មែរសម័យកម្ពុជាប្រជាធិបតេយ្យសម័យសាធារណរដ្ឋប្រជាមានិតកម្ពុជានិងពេលបច្ចុប្បន្ននេះគួរជម្រាបថាកងទ័ពខ្មែរក្រហមបានចូលកាន់កាប់ដែនកោះបន្ទាប់ពីថ្ងៃទី17ខែមេសាឆ្នាំ1975កងពលទី3របស់ទាហានខ្មែរក្រហមត្រូវបានបង្កើតឡើងនៅឆ្នាំ1974ដោយតាម៉ុកជាលេខាភូមិភាគនិរតីកងពលទី3នេះបានចូលកាន់កាប់កោះនិងកូនកោះនៅក្នុងដែនទឹកសមុទ្រកម្ពុជាបន្ទាប់ពីការឡើងកាន់កាប់អំណាចរបស់របបកម្ពុជាប្រជាធិបតេយ្យខ្មែរក្រហមប្រធានកងពលទី3មានឈ្មោះថាមីមុតជាកូនប្រសាប្រុសម្នាក់របស់តាម៉ុកភាគច្រើននៃទាហានក្នុងកងពលនេះធ្វើសកម្មភាពប្រយុទ្ធជាមួយទាហានរបបសាធារណរដ្ឋខ្មែររបស់លោកសេនាប្រមុខលន់ណុលនៅឆ្នាំ1975ទាហានមួយចំនួននៃកងពលទី3ត្រូវបានបញ្ជាឲ្យទៅឈរជើងនៅលើកោះទាំងអស់ដែលស្ថិតក្នុងដែនទឹកនៃប្រទេសកម្ពុជាដូចជាកោះពូលូវ៉ៃកោះតាំងនិងកោះព្រីងព្រមទាំងអតីតកោះរបស់កម្ពុជាមួយចំនួនទៀតដែលគ្រប់គ្រងដោយប្រទេសវៀតណាមអំឡុងពេលនៃការគ្រប់គ្រងនោះកងទ័ពខ្មែរក្រហមបានចាប់កប៉ាល់ Magage របស់សហរដ្ឋអាមេរិកកប៉ាល់ Magage ជាកប៉ាល់ដឹកទំនិញដ៏ចំណាស់មួយរបស់ក្រុមហ៊ុនឯកជនសហរដ្ឋអាមេរិក
ដែលអាចដឹកទំនិញរហូតដល់ទៅ 10,000 តោន នៅថ្ងៃទី 12 ខែឧសភាឆ្នាំ 1975 កប៉ាល់ Mayaguez ដែលផ្ទុកទៅដោយទំនិញដែលជាសម្ភារៈរបស់ស្ថានទូតសហរដ្ឋអាមេរិកប្រចាំទីក្រុងសៃហ្គនប្រទេសវៀតណាមខាងត្បូងនិងទំនិញផ្សេងផ្សេងទៀតបានធ្វើដំណើរចេញពីទីក្រុងហុងកុងឆ្លងកាត់តាមឈូងសមុទ្រថៃឡង់ឆ្ពោះទៅកាន់កំពង់ផែសាតាហ៊ីបខេត្តឈុនបរិយប្រទេសថៃនៅពេលដែលកប៉ាល់ Mayaguez បានធ្វើដំណើរមកដល់ចំណុចស្របនឹងកោះពូលូវ៉ៃរបស់ប្រទេសកម្ពុជាមានទាហានខ្មែរក្រហមនៃកងពលទី3ដែលឈរជើងនៅលើកោះពូលូវ៉ៃនិងជាទាហានដែលមិនមានជំនាញផ្នែកជើងទឹកសូម្បីតែបន្តិចនោះបានបើកកប៉ាល់ប្រភេទតូចចំនួន2គ្រឿងនិងមានគ្នាប្រមាណជា10នាក់ប្រកបដោយអាវុធគ្រប់ដៃបានចេញដំណើរទៅស្ទាក់ចាប់កប៉ាល់ Mayaguez ដែលស្ថិតនៅចម្ងាយប្រមាណជាង10គីឡូម៉ែត្រពីកោះពូលូវ៉ៃទាហានខ្មែរក្រហមបានបាញ់កំភ្លើងជាសញ្ញាឲ្យកប៉ាល់ Mayaguez ឈប់បន្ទាប់មកទាហានខ្មែរក្រហមបានបញ្ជាឲ្យនាវិកបើកកប៉ាល់ Mayaguez ចូលមកកាន់កោះពូលូវ៉ៃបន្ទាប់ពីឈប់សំចតនៅលើកោះពូលូវ៉ៃមួយយប់គឺនៅថ្ងៃទី13ខែឧសភាឆ្នាំ1975ទាហានខ្មែរក្រហមបានបញ្ជូនកប៉ាល់ Mayaguez ពីកោះពូលូវ៉ៃមកកាន់កោះតាំងនិងបញ្ជូនបន្តមកកំពង់សោមទៅតាមការបញ្ជាតាមវិសុទ្ធិធិងរបស់បញ្ជាការដ្ឋានធំរបស់ពួកគេនៅកំពង់សោមឬក្រុងព្រះសីហនុមកដល់កោះតាងបានរយៈពេលមួយយប់មួយថ្ងៃស្ថានភាពបានប្រែប្រួលសម្រាប់កប៉ាល់ Mayaguez និងក្រុមនាវិកបញ្ជាការធំនៅកំពង់សោមបានបញ្ជាឲ្យទាហានខ្មែរក្រហមទាំងអស់ចុះចេញពីកប៉ាល់ Mayaguez ទាំងអស់និងនាំយកក្រុមនាវិកទាំងអស់ចេញពីកប៉ាល់ទាហានខ្មែរក្រហមបានយកទូកនេសាទថៃដែលពួកគេចាប់បានមុនពេលព្រឹត្តិការណ៍ចាប់កប៉ាល់ Mayaguez នេះសម្រាប់ដឹកក្រុមនាវិកទាំងអស់ទៅកាន់កោះរុងចំណែកកប៉ាល់ Mayaguez ត្រូវទុកនៅកោះតាំងនិងមិនចាំបាច់បញ្ជូនមកកំពង់សោមឡើយនៅពេលនោះទាហានខ្មែរក្រហមបានបញ្ជាឲ្យក្រុមនាវិកទាំងអស់ចុះពីលើកប៉ាល់ Mayaguez ប៉ុន្តែនៅមានសល់នាវិកម្នាក់លាក់ខ្លួនក្នុងកប៉ាល់ដែលកងទ័ពខ្មែរក្រហមរកមិនឃើញនាវិករុកនោះប្រហែលជាអ្នកកាន់ខាងទូរលេខផងបានតាក់ទងទៅសហរដ្ឋអាមេរិកបន្ទាប់មកនាវិកនោះបានឡើងជិះអូប័របើកសំដៅទៅរកនាវាចម្បាំងសហរដ្ឋអាមេរិកបាត់ទៅការប៉ះទង្គិចរវាងទាហានសហរដ្ឋអាមេរិកនិងកងទ័ពខ្មែរក្រហមនៅកោះតាំងបន្ទាប់ពីទាហានខ្មែរក្រហមចាប់កប៉ាល់ Mayaguez វិសុទ្ធសម្លេងសហរដ្ឋអាមេរិកបានផ្សាយជាញឹកញាប់ឲ្យរដ្ឋាភិបាលខ្មែរក្រហមដែលចូលកាន់កាប់ទីក្រុងភ្នំពេញថ្មីថ្មីដោះលែងកប៉ាល់ Mayaguez និងក្រុមនាវិកឲ្យត្រឡប់ទៅវិញជាបន្ទាន់បើមិនដូច្នោះទេទាហានសហរដ្ឋអាមេរិកនឹងមកកំទេចកោះតាងនិងក្រុងកំពង់សោមឲ្យក្លាយទៅជាផេះតែម្ដងនៅវេលាយប់ថ្ងៃទី14ខែឧសភាឆ្នាំ1975ថ្នាក់ដឹកនាំខ្មែរក្រហមក៏បានបញ្ជាឲ្យកងទ័ពខ្មែរក្រហមដោះលែងក្រុមនាវិកដើម្បីធ្វើដំណើរទៅប្រទេសថៃវិញប៉ុន្តែនៅពេលកំពុងរៀបចំដោះលែងកប៉ាល់ Mayaguez និងក្រុមនាវិកត្រឡប់ទៅវិញនោះស្រាប់តែនៅព្រលឹមស្រាងស្រាងថ្ងៃទី15ខែឧសភាឆ្នាំ1975សហរដ្ឋអាមេរិកបានបញ្ជូនយន្តហោះមកទម្លាក់គ្រាប់បែកជុំវិញកប៉ាល់ Mayaguez និងកោះតាំងនៅពេលដំណើរគ្នានោះដែរមានទាហានសហរដ្ឋអាមេរិកប្រមាណជិត200នាក់បានជាឧទ្ធម្ភាគចៈចំនួន8គ្រឿងចេញពីមូលដ្ឋានទាហានជើងអាកាសរបស់សហរដ្ឋអាមេរិកនៅអូតាបាវប្រទេសថៃមកចុះនៅលើកោះតាងចំណែកនាវាចម្បាំងអូប័រ
និងសម្ភារៈមួយចំនួនទៀតក៏ត្រូវបានយកមកដាក់នៅជិតកោះតាំងក្នុងគោលបំណងវារំដោះយកកប៉ាល់ Marrakesh និងក្រុមនាវិកយកត្រឡប់ទៅវិញនៅព្រឹកថ្ងៃដដែលនោះសហរដ្ឋអាមេរិកក៏បានបញ្ជូនយន្តហោះឲ្យទៅទម្លាក់គ្រាប់បែកនៅកំពង់ផែកំពង់សោមធ្វើឲ្យមានការខូចខាតរោងចក្រប្រេងកាតនៅកំពង់សោមរោងចក្រទឹកដោះគោនិងមូលដ្ឋានកងទ័ពជើងទឹកខ្មែរក្រហមនៅរៀមយ៉ាងដំណំចាប់ផ្ដើមតាំងពីព្រឹកទាហានសហរដ្ឋអាមេរិកបានទម្លាក់គ្រាប់បែកនៅលើកោះតាំងបាញ់ផ្សែងពុលនិងបញ្ជាឲ្យឧទ្ធម្ភាគចៈបន្ទាបចុះដើម្បីឲ្យទាហានរបស់ខ្លួនចុះមកប្រយុទ្ធនៅលើដីផ្ទាល់ដោយចាប់ផ្ដើមពីឆ្នេរខាងលិចនៃកោះតាំងនិងបន្តប្រយុទ្ធនៅឆ្នេរខាងកើតនៅក្នុងពេលកំពុងប្រយុទ្ធនោះទាហានសហរដ្ឋអាមេរិកបានបើកកប៉ាល់ Marrakesh ចាក់ចេញពីកោះតាំងផងដែរការប្រយុទ្ធបានចាប់ផ្ដើមតាំងពីព្រលឹមរហូតដល់ពេលរសៀលកងទ័ពខ្មែរក្រហមដែលប្រចាំការនៅឆ្នេរភៀកខាងលិចនិងឆ្នេរភៀកខាងកើតបានអស់គ្រាប់កាំភ្លើងនិងបានបាក់កងទ័ពរត់ភៀសខ្លួនចូលក្នុងព្រៃនិងឡើងលើភ្នំស្ទើរតែទាំងអស់ចំណែកទាហានសហរដ្ឋអាមេរិកក៏ចាប់ផ្ដើមប្រមែប្រមូលទាហានដែលនៅសេសសល់និងសាកសពទាហានដើម្បីធ្វើដំណើរត្រឡប់ទៅមូលដ្ឋានកងទ័ពនៅអូតាបាវក្នុងប្រទេសថៃវិញនៅម៉ោងប្រហែលជា8យប់ក្នុងថ្ងៃដដែលសូមបញ្ជាក់ថាទ័ពខ្មែរក្រហម300នាក់ប្រយុទ្ធជាមួយទាហានសហរដ្ឋអាមេរិកជាង 10,000 នាក់ខ្មែរក្រហមបានរាយការណ៍ថាបានបញ្ជូនទាហានរបស់ខ្លួនប្រមាណ300នាក់សម្រាប់ការពារគ្រប់ដែនកោះរបស់ខ្លួនដោយសារតែអាមេរិកគ្មានព័ត៌មានអំពីចំនួនទាហានខ្មែរក្រហមពិតប្រាកដប្រភេទអាវុធនៅលើកោះពូលូវ៉ៃកោះតាំងកោះព្រីងនិងកំពង់សោមដូច្នេះកងទ័ពអាមេរិកមានតែប្រើប្រាស់មធ្យោបាយការទូតដោយស្នើសុំភាគីចិននិងខ្មែរក្រហមឲ្យដោះលែងនាវានិងនាវិករបស់អាមេរិកតែប៉ុណ្ណោះប៉ុន្តែភាគីខ្មែរក្រហមមិនព្រមដូច្នេះភាគីអាមេរិកសម្រេចរៀបចំប្រើប្រាស់កម្លាំងយោធាតាំងពីថ្ងៃទី12ខែឧសភាឆ្នាំ1975រហូតដល់ព្រឹកព្រលឹមស្រាងៗថ្ងៃទី15ខែឧសភាឆ្នាំ1975ទើបទាហានអាមេរិកបើកការវាយប្រហារមកលើទាហានរបស់ខ្មែរក្រហមយន្តហោះស៊ើបការអាមេរិកមិនអាចមិនដឹងព័ត៌មានបានច្បាស់ព្រោះចូលគៀកចិត្តមិនបានដោយខ្លាចត្រូវទាហានខ្មែរក្រហមបាញ់ធ្លាក់នៅពេលយប់យន្តហោះស៊ើបការអាចចូលគៀកបានប៉ុន្តែមើលមិនឃើញព្រោះមេឃងងឹតនិងចុះអាប់ខ្លាំងដូច្នេះទាហានថៃនិងអាមេរិកអាចកំណត់បានថាទាហានខ្មែរក្រហមមានប្រមាណជា100នាក់នៅលើកោះតាំងថ្ងៃដំបូងអាមេរិកបានបញ្ជូនទាហានជើងទឹក200នាក់តាមឧទ្ធម្ភាគចៈដើម្បីរំដោះនាវាប៉ុន្តែត្រូវបរាជ័យព្រោះកប៉ាល់នោះផ្ទុកកុងតឺន័រជាច្រើនដែលធ្វើឲ្យឧទ្ធម្ភាគចៈយន្តហោះមិនអាចចុះពីលើបានផែនការនោះត្រូវរំសាយវិញក្រោយមកទាហានខ្មែរក្រហមដឹងសភាពការនឹងបានយកទាហានទៅដាក់នៅលើកប៉ាល់ Marrakesh ដែលធ្វើឲ្យស្ថានភាពកាន់តែពិបាកដូច្នេះភាគីអាមេរិកត្រូវសុំជំនួយពីកងទ័ពជើងអាកាសនិងធ្វើផែនការរំដោះនាវាឡើងវិញដែលផែនការទី2នេះជាផែនការធំនឹងត្រូវប្រើប្រាស់ទាហានដល់ទៅជាង 10,000 នាក់និងនាវាផ្ទុកយន្តហោះ2គ្រឿងដែលចូលសំចតចម្ងាយជាង 100 គីឡូម៉ែត្រពីកោះតាំងនិងវាយប្រហារជាកងទៅលើមូលដ្ឋានកោះព្រីងកោះតាំងកោះរុងរៀមកំពង់សោមចំណែកទាហានមួយកងត្រូវចាក់ចេញពីជប៉ុនហោះកាត់តាមវៀតណាមចូលប្រទេសថៃដោយសហការជាមួយទាហានថៃនិងមួយកងទៀតចូលមកតាមជើងទឹកក្រោយពេលប្រយុទ្ធគ្នាខាងខ្មែរក្រហមបានផ្សាយថាមានទ័ពខ្លួនស្លាប់7នាក់ប៉ុណ្ណោះប៉ុន្តែចម្ងល់មួយបានចោទឡើងថាហេតុដូចម្ដេចបានជាអាមេរិកប្រើប្រាស់កម្លាំងច្រើនម្ល៉េះបើយោងតាមរបាយការណ៍មួយចំនួនលើកឡើងថាទាហានខ្មែរក្រហមស្លាប់ប្រមាណជាង300នាក់ចំណែកវិស្យុរោងចក្រប្រេងកាតអាកាសយានដ្ឋានកងកេងមូលដ្ឋានកងទ័ពរៀមនិងទីតាំងសំខាន់ផ្សេងទៀតជុំវិញក្រុងកំពង់សោមត្រូវបានទាហានអាមេរិកកំទេចស្ទើរខ្លះជាផេះតាមការចុះផ្សាយខ្លះទៀតថាមានទាហានម៉ារីនអាមេរិកស្លាប់13នាក់
ទាំងមិនបានចោះចោតឧទ្ធម្ភាគចៈផងក្រោមការបាញ់ស្រោចដោយកំភ្លើងអាកានិងបាញ់បេព្រមទាំងកំភ្លើងប្លង់ធន់ធ្ងន់ឧទ្ធម្ភាគចៈដឹកទាហានអាមេរិក8គ្រឿងទទួលរងការវាយប្រហារក្នុងនោះ3គ្រឿងត្រូវបានបំផ្លាញទាំងស្រុងនិង4គ្រឿងទៀតខូចខាតធ្ងន់ធ្ងរមិនអាចប្រើប្រាស់បានជុំវិញរឿងនេះផងដែរគេហទំព័រខ្មែរស្ដាច់បានចុះផ្សាយថាទាហានអាមេរិក41នាក់និងកងទ័ពខ្មែរក្រហមប្រមាណជា300នាក់ត្រូវបានស្លាប់ខ្មែរក្រហមប្រើទ័ពប្រមាណជា300នាក់ចំណែកអាមេរិកប្រើទ័ពជាង 10,000 នាក់មានទាំងយន្តហោះចម្បាំងរាប់សិបគ្រឿងចូលទម្លាក់គ្រាប់បែកនិងមានឧទ្ធម្ភាគចៈ38គ្រឿងចូលប្រយុទ្ធក្នុងនោះ18គ្រឿងត្រូវពួកខ្មែរក្រហមកំទេចគ្រាដែលរបាយការណ៍ពីមុនថាខូចខាតតែ8គ្រឿងគួររំលឹកថាឧបទ្ទវហេតុនេះជាសង្គ្រាមមួយដែលមិនគួរឲ្យកើតមានសង្គ្រាមនេះបង្កឡើងនៅពេលដែលទាហានខ្មែរក្រហមបានចេញទៅចាប់កប៉ាល់ Mayaguez ដែលជាកប៉ាល់ដឹកទំនិញរបស់សហរដ្ឋអាមេរិកកំពុងធ្វើដំណើរនៅក្នុងឈូងសមុទ្រថៃអតីតកងទ័ពខ្មែរក្រហមក៏បានទទួលស្គាល់ថាការចាប់កប៉ាល់ Mayaguez នេះគឺខុសនឹងច្បាប់អន្តរជាតិពិតមែនដោយសារចំណុចខ្លាំងផ្នែកនយោបាយនឹងសឹកសង្គ្រាមទ័ពព្រៃរបស់ខ្មែរក្រហមទាហានអាមេរិកទាហានថៃមិនទទួលបានស្នាដៃកិត្តិយសទេព្រោះថាការចំណាយក្នុងសង្គ្រាមមួយចំអិនកំពឹសនេះមានសភាពធំធេងណាស់ដែលត្រូវប្រើប្រាស់ចំនួនទាហានអាមេរិកជាង 10,000 នាក់ដើម្បីវាយទាហានខ្មែរក្រហមប្រមាណតែ300នាក់និងដើម្បីតែរំដោះកប៉ាល់ដឹកទំនិញមួយគ្រឿងនិងក្រុមនាវិកតែប៉ុន្មានអ្នកប៉ុណ្ណោះលោកអ្នកនាងជាទីគោរពយើងក្រឡេកទៅកាន់អតីតកាលដ៏ឈឺចាប់នៃអំឡុងទសវត្សរ៍ឆ្នាំ1960និងឆ្នាំ1970សកម្មភាពរបស់សហរដ្ឋអាមេរិកបានធ្វើមកលើប្រជាជនកម្ពុជាស្លូតត្រង់ដូចជាការទម្លាក់គ្រាប់បែកនិងគ្រាប់បែកគីមីរាប់សិបលានតោនមកលើប្រទេសកម្ពុជាក្នុងអំឡុងសង្គ្រាមវៀតណាមតាមការស្រាវជ្រាវរបស់អង្គការទិន្នន័យអំពីការអភិវឌ្ឍការទម្លាក់គ្រាប់បែករបស់អាមេរិកមកលើកម្ពុជានៅចន្លោះខែតុលាឆ្នាំ1965ដល់ខែឧសភាឆ្នាំ1975មានចំនួនប្រមាណជា 2,757,107 តោនដែលទីតាំងត្រូវបានទម្លាក់មានចំនួន 115,273 កន្លែងនិងបានបំផ្លិចបំផ្លាញប្រទេសកម្ពុជាយ៉ាងធ្ងន់ធ្ងរហើយគ្រាប់បែកវាយប្រហារនីមួយៗអាចមានទម្ងន់រាប់តោនរហូតដល់រាប់ពាន់តោនហើយការទម្លាក់គ្រាប់បែករបស់សហរដ្ឋអាមេរិកនោះបានសម្លាប់ពលរដ្ឋខ្មែរអស់រាប់សិបម៉ឺននាក់ទោះបីជាសង្គ្រាមត្រូវបានបញ្ចប់ទៅហើយក្តីក៏ប៉ុន្តែភាពឈឺចាប់របស់ប្រជាជនកម្ពុជាដោយការបាត់បង់គ្រួសារសាច់ញាតិនៅតែស្ថិតនៅក្នុងការចងចាំដ៏សែនឈឺចាប់ដែលមិនអាចនឹងបំភ្លេចបាននិងបានបន្សល់ទុកគ្រាប់មិនទាន់ផ្ទុះជាច្រើននៅក្នុងទឹកដីកម្ពុជាដែលនៅតែបន្តឆក់យកអាយុជីវិតឬធ្វើឲ្យពិការប្រជាជនកម្ពុជារហូតមកទល់នឹងសប្តាហ៍ថ្ងៃនេះកន្លងទៅថ្មីៗសហរដ្ឋអាមេរិកបានទារបំណុលដែលខ្លួនបានផ្ដល់ប្រាក់កម្ចីជាង270លានដុល្លារដល់រដ្ឋាភិបាលកម្ពុជាដែលដឹកនាំដោយលោកសេនាប្រមុខលន់ណុលនៅដើមទសវត្សរ៍ឆ្នាំ1970ដើម្បីទិញស្បៀងនិងកសិផលផ្សេងផ្សេងរបស់សហរដ្ឋអាមេរិកបើសហរដ្ឋអាមេរិកទារបំណុលដែលកម្ពុជាបានពិតមែននោះអាមេរិកត្រូវតែសងបំណុលឈាមមកប្រជាជនកម្ពុជាវិញផងហើយសហរដ្ឋអាមេរិកក៏បានជំពាក់បំណុលសិលធម៌ចំពោះការទម្លាក់គ្រាប់បែកបំផ្លិចបំផ្លាញប្រទេសកម្ពុជាកាលពីអំឡុងសង្គ្រាមរវាងវៀតណាមខាងជើងនិងវៀតណាមខាងត្បូង